បាទសួស្តីបងប្អូនបាទថ្ងៃនេះគឺនាំបងប្អូនបាទមករៀនតភ្លើងបាទម៉ូទ័រតម្លាក់ចូលក្នុងដងហើយនឹងអឺនៅក្នុងរោងចក្រអញ្ចឹងណាបងប្អូនហ្នឹងហើយអឺវាមានខ្សែភ្លើងច្រើនអញ្ចឹងបងប្អូនគួរតែបាទព្យាយាមបាទស្វែងយល់ទាំងអស់គ្នា បើសិនជាមានបញ្ហាអានេះណាបញ្ហាអានេះណាយើងដកខ្សែនេះមកវាយើងដកខ្សែខាងក្រោមមកចេញជាមួយនឹងអាលានេះណា ហ្នឹងហើយ យើងដកខ្សែនឹងចេញដោតអាដូចនេះចូលមកក្រោមនេះ តរយកមក បាទដោតមកក្រោមចូលមកណា បាទ តែប៉ុណ្ណឹងគឺ OK ប៉ុន្តែពងក៏ទៀមទាឲ្យតពីភ្លើងធំនេះណា ហ្នឹងហើយក ុំផ្ដាច់ដូចគាត់ផ្ដាច់ដូចគាត់ខុសហើយណា បាទបាទ នឹងខ្សែទាំងអស់នេះមែនទេ ហ្នឹងហើយ យើងយើងតចូលនឹងមួយខ្សែ220នេះណាបានវាអត់ប៉ះពាល់មកខាងក្នុងនេះ ហ្នឹងហើយ ទីហោថាអានេះវាចូលភ្លើងមកខ្សែពងនេះមែនទេ ហ្នឹងហើយ នេះអាខ្សែភ្លើងមកនេះវាចូលពងទៅខ្សែភ្លើងពងមួយហើយទៅហើយវាបញ្ចូលមកនេះមែនទេ បាទ អញ្ចឹងកាលណាភ្លើងពងនេះដាច់គឺវាលែងភ្លើងមានភ្លើងម្នេះណា ហ្នឹងហើយ ប៉ុន្តែបន្តតាមគាត់នោះគឺមានបញ្ហាតិចចឹងដាក់ទៅគឺផងដងដាក់ទៅគឺផងដងហើយណា អូអញ្ចឹងឲ្យទុក អញ្ចឹងបើសិនជាគាត់តផ្ដាច់ម្លេះនេះគឺបញ្ហាហើយអញ្ចឹងយើងតផ្ដាច់មួយភ្លើងធំនេះណា ហ្នឹងហើយ គឺភ្លើងធំនេះពណ៌នេះចូលមកនេះពណ៌លឿងនេះមែនទេ ហ្នឹងហើយ ហើយបានចេញមកពណ៌លឿងបានចេញមកនេះហើយនេះ direct មួយណា ហ្នឹងហើយ តែប៉ុណ្ណឹងគឺ OK ណា បាទ OK បាទបាទ OK ឥឡូវដាក់តនេះ